ដំណឹងល្អពេលនេះគឺលោកអ្នកអាចដោះស្រាយបញ្ហាទល់លាមកបានដោយជោគជ័យដោយការទទួលទានផ្លែផ្លាំដែលមិនពិបាកនៅក្នុងការស្វែងរកលោកគ្រូអសិទ្ធបរិញ្ញសុសិង្ហាបច្ចុប្បន្នផលិតនៅរុក្ខជាតិឱសថដំណាប់ផ្លែឈើផ្លែផ្លាំដែលអាចជួយលោកអ្នកពីការទល់លាមកបាន 100% សូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត